ណាត់មកភាពលើកយកអំពីគេថាបណ្ឌិតធ្វើល្ងង់ហ្នឹងហើយតកតងពីរឿងហ្នឹងគឺមកភាពចង់លើកយកក្នុងការកន្លងទៅហើយមានសត្វបក្សី3កូនបក្សីណានៅដែនកម្ពុជាកម្ពុជាសត្វបក្សីនៅក្នុងព្រៃហើយនៅក្នុងសម្បុកចិត្តចិត្តគ្នាដើមឈើហ្នឹងអញ្ចឹងទៅព្រៀនព្រៃនេះបានទៅបបបាញ់ទៅវាអត់បានសត្វអីសោះមួយថ្ងៃហ្នឹងអញ្ចឹងក៏ទៅឃើញសត្វបក្សីទាំង3រូបគឺសត្វកងោសត្វណាសារកាហើយនិងសត្វកុកកូនបក្សីទាំង3ហ្នឹងអញ្ចឹងក៏យកម្នាក់មួយម្នាក់មួយយកមកចិញ្ចឹមមកដើម្បីយកទៅថ្វាយដល់ព្រះជាបានជាបណ្ណាការហើយអ្នកទាំង3ហ្នឹងក៏បង្វឹកហាត់ឲ្យសត្វនឹងឯងមានការចេះរំដោយជាព្រាមម្នាក់គាត់បានចិញ្ចឹមសត្វកងោកហ្នឹងកូនកងោកហ្នឹងឲ្យចេះរំចេះពងចេះថ្វាយបង្គំណាហ្នឹងគឺសត្វកងោករីឯសត្វសារកាហ្នឹងគឺព្រាមម្នាក់ទៀតបានឲ្យចេះនិយាយភាសាមនុស្សវឹកហាត់ឲ្យចេះនិយាយជាភាសាមនុស្សហើយព្រាមម្នាក់ទៀតហ្នឹងគឺគាត់ចិញ្ចឹមនៅកូនកុកហ្នឹងដល់ចិញ្ចឹមទៅឲ្យកុកហ្នឹងនិយាយយ៉ាងម៉េចឲ្យរំយ៉ាងម៉េចក៏អត់ព្រមទេដោយសារសាកុកហ្នឹងពិចារណាថាបើសិនណាជារំច្រៀងឬនិយាយតាមពាក្យរបស់ព្រាមហ្នឹងគឺថាទុច្ចរិតទាំង3ហ្នឹងគឺខ្លួនហ្នឹងមិនងាយរួចផុតចាក់ចំណងបានទេអញ្ចឹងហ្នឹងគឺថាมันអាចរត់រួចអំពីចំណងបានទេជាប់ចំណងយូររបស់ព្រាមហ្នឹងអញ្ចឹងក៏មិននិយាយមិនអីទេហ្នឹងទោះបីជាម្ចាស់បង្ហាត់យ៉ាងណាបានត្រឹមតែស្រែកក្រក់ក្រក់តែប៉ុណ្ណោះហ្នឹងហើយដល់ពេលធំហើយក៏បានព្រាមទាំង3ហ្នឹងយកទៅថ្វាយដល់ព្រះរាជាដល់យកថ្វាយដល់ព្រះរាជាព្រះរាជាថាមើលឥឡូវកុកហ្នឹងវាមានលក្ខណៈពិសេសខ្លះឲ្យសម្ដែងអញ្ចឹងព្រាមទាំង3ហ្នឹងក៏បានឲ្យសត្វដែលខ្លួនចិញ្ចឹមហ្នឹងសម្ដែងនិយាយអំពីព្រាមដែលចិញ្ចឹមសត្វណាសត្វកងោកហ្នឹងឲ្យនិយាយឲ្យជ្រាបអង្គហ្នឹងបង្ហាត់យ៉ាងណាគឺថាឲ្យចេះរំចេះអីយ៉ាងណាគឺព្រាមហ្នឹងឲ្យសម្ដែងចឹងកងោកនឹងគេចាប់ផ្ដើមសម្ដែងពុតពូនខ្លួនអីចឹងរំអីចឹងទៅថោក៏ថ្វាយបង្គំព្រះរាជាចឹងទៅទៅតាមការដែលចេះដឹងអំពីម្ចាស់ហើយម្ចាស់នឹងក៏បានផ្លុំភ្លើងផ្សែងភ្លើងនឹងចេញពីមាត់ហើយពុតពូនរំទៅតាមនឹងអានឹងគឺសម្ដែងរបស់សត្វកងោកនឹងចឹងព្រះរាជាឲ្យចងទុកនៅកន្លែងទីនោះទៅហើយនិយាយអំពីព្រាមម្នាក់ទៀតដែលចិញ្ចឹមសត្វសារកានឹងឲ្យចេះនិយាយភាសាមនុស្សហើយគេចេះនិយាយបោកបាច់រៀបរាប់អីចឹងទៅជាភាសាមនុស្សអញ្ចឹងព្រះរាជាក៏ឲ្យចងទុកនៅទីនោះដែរតែនិយាយអំពីសត្វកុកនេះព្រាមដែលបានចិញ្ចឹមកុកនឹងបានទូលដល់ព្រះរាជាថាបងពិតព្រះអង្គខ្ញុំព្រះអង្គវឹកហាត់សត្វនេះយ៉ាងណាក៏មិនចេះនិយាយមិនចេះរំទេណាបានត្រឹមតែយំពេលនោះសត្វកុកនោះក៏បានយំក្រោះក្រោះទៅហើយក៏ព្រះរាជានឹងមានការមិនសពតិក៏ប្រាប់ថាឥឡូវយកសត្វនឹងលែងទៅប្រាប់អាមាត្យថាយកសត្វនឹងទៅលែងទៅព្រោះថាមិនចេះនិយាយស្ដីអីអញ្ចឹងល្ងង់អញ្ចឹងអញ្ចឹងនៅពេលនោះអាមាត្យនឹងក៏បានយកសត្វកុកនឹងទៅលែងទៅហើយលែងទៅហើទៅនិយាយអំពីកុកនឹងក៏បានស្រែកឡើងថាបបិទ្ធមហារាជខ្ញុំជាកុកបណ្ឌិតជាអ្នកប្រាជ្ញដែលម្ចាស់ឲ្យនិយាយហើយប៉ុន្តែខ្ញុំមិននិយាយទេព្រោះអីកាលណាបើនិយាយទៅខ្ញុំនឹងជាប់ចំណងរបស់ព្រាមនឹងយូរណាស់របស់ម្ចាស់នឹងយូរណាស់មិននិយាយទេណាអញ្ចឹងគឺថាសត្វកុកនឹងក៏បានហើទៅដោយសេរីសួស្តីទៅហើយនិយាយពីព្រះរាជានឹងកាលដែលលើដូច្នោះក៏ទទួលថាសាធុណា
ប៉ុន្តែនិយាយអំពីសត្វកងោកហើយនិងសត្វសារការនឹងទឹកមុខសពូនអញ្ចឹងទៅព្រះជានឹងក៏បានឲ្យគេលែងអញ្ចឹងទៅនេះគឺអាត្មាភាពចង់លើកយកមកអំពីរឿងនេះគឺថាតកតងពីអ្នកប្រាជ្ញអ្នកចេះដឹងពេលខ្លះធ្វើល្ងងដើម្បីសន្តិភាពដូចជាសត្វកុកនឹងអញ្ចឹងណាតាមកពិតចេះនិយាយចេះរំអីបានតែមិនសំដែងឲ្យគេឃើញទេនឹងដើម្បីអីដើម្បីរួចផុតចាកអំពីការជាប់ចំណងរបស់ព្រាមដែលព្រាមនឹងឯងបានចិញ្ចឹមទៅឬក៏អាចធ្វើឲ្យជាប់នៅក្នុងទ្រង់នឹងបានយូរប៉ុន្តែចំពោះកុកនឹងដើម្បីសេរីភាពរបស់ខ្លួនបានរួចផុតចាកអំពីអាសន្ននឹងគឺថាមិននិយាយស្ដីក្នុងពេលនឹងខ្លះគឺថាធ្វើឲ្យបានរួចផុតចាកអំពីទុកអានឹងយ៉ាងណាមិញយើងគួរតែយកគតិនៃអ្នកប្រាជ្ញខ្លះលោកមិននិយាយច្រើនទេតែជាបណ្ឌិតជាអ្នកចេះដឹងអញ្ចឹងនៅក្នុងពុទ្ធសាសនាលោកមិនបានសំដៅថាតតអ្នកនិយាយច្រើនបានថាជាអ្នកបណ្ឌិតអ្នកប្រាជ្ញទេលោកសំគាល់ទៅលើកាយវាចាហើយនឹងចិត្តតែប៉ុណ្ណោះបើបុគ្គលនោះប្រព្រឹត្តល្អដោយកាយវាចាចិត្តលោកសំគាល់ថានឹងគឺជាបណ្ឌិតអ្នកប្រាជ្ញដែរប៉ុន្តែបើបណ្ឌិតខាងអាណាចក្រខាងរៀនខាងក្រៅគឺមានបញ្ញាបត្រឬក៏ដិតបញ្ញាបត្រជាន់ខ្ពស់អញ្ចឹងទៅគឺសំគាល់តែលក្ខណៈខ្លះគឺជាងេងជាងាងហ្នឹងក៏មិនទាន់ចាប់ថាជាបណ្ឌិតទៅក្នុងផ្លូវពុទ្ធសាសនាដែរដែលបណ្ឌិតក្នុងពុទ្ធសាសនាទោះបីជាមិននិយាយច្រើនក៏ដោយមិនមែនសំគាល់ថាបុគ្គលនឹងជាមនុស្សល្ងង់ខ្លៅឡើយតែជាអ្នកប្រាជ្ញទៅវិញអាហ្នឹងគឺអាត្មាភាពសូមលើកយកប៉ុណ្្នឹងតែអ្នកប្រាជ្ញពេលខ្លះមិននិយាយដើម្បីបានសន្តិភាពមកខ្លួនវិញដូចជាសត្វកុកដែលជាបណ្ឌិតនឹងឯងបង